បាទសួស្តីបងប្អូនទាំងអស់គ្នាបាទចិត្តថ្ងៃនេះយើងនឹងជួបគ្នាសាជាថ្មីនៅក្នុងមេរៀនទី4គឺស្ថាប័នតឡាការនៃព្រះរាជាណាចក្រកម្ពុជាបាទស្ថាប័នតឡាការនៃព្រះរាជាណាចក្រកម្ពុជាបាទអញ្ចឹងមុននឹងយើងបន្តទៅក្នុងខ្លឹមសារមេរៀនលោកគ្រូកសោមអោយបងប្អូនយកសិផលសិក្សាគោលជាមួយនឹងសិផលកិច្ចការផ្ទះដើម្បីយើងធ្វើការផ្ទៀងផ្ទាត់និងងាយស្រួលក្នុងការសិក្សា បាទចកមកឲ្យខាតពេលលោកគ្រូក៏សូមធ្វើការកែទៅលើកិច្ចការផ្ទះកែទៅលើកិច្ចការផ្ទះដែលលោកគ្រូបានផ្ដល់ជូនប្អូននៅក្នុងមេរៀនមុននេះសូមចុច Subscribe លើ Channel ខ្ញុំ Monica បាទបើយើងនិយាយអំពីគោលការណ៍ពុមខ្ញុំមានសក្តានុពលគឺយើងឃើញថាមានយុទ្ធនាការក្នុងការផ្សព្វផ្សាយជាច្រើនពិសេសនៅតាមសាលារៀនគឺយើងឃើញមានបងប្អូន កំពុងសមតិកិច្ចចោះមកផ្សព្វផ្សាយដល់សាលារៀនតែម្ដងណាដើម្បីតេកតងទៅនឹងកលការភូមិឃុំមានសវត្ថភាពនេះឯងបាទកលការភូមិឃុំមានសវត្ថភាពមាន9ប្រការណាបាទប្រការទី1ធ្វើយ៉ាងណាមិនអោយមានសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទណាបាទអញ្ចឹងដើម្បីឲ្យភូមិឃុំមានសវត្ថភាពគឺត្រូវលុបបំបាត់នៅសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទបាទទី2 គ្មានការដំដොះគ្មានការផលិតគ្មានការចរាចរគ្មានការជញ្ដូគ្មានការចាយចាយនិងគ្មានការប្រើប្រាស់គ្រឿងញៀនខុសក៏ច្បាស់អញ្ចឹងដើម្បីឲ្យភូមិឃុំយើងមានសុវត្ថិភាពលុះត្រាតែលុបអំបាត់នៅបញ្ហាគ្រឿងគ្រឿងញៀនមិនថាការដំដොះការផលិតចរាចរឬក៏ការចែកចែកចាយនិងការប្រើប្រាស់នោះទេណាកាលណាមានសកម្មភាពទាំងអស់នេះធ្វើឲ្យភូមិឃុំលែងមានសុវត្ថិភាពទៀតហើយបាទទី3 គ្មានអំពើអណាចាគ្មានការជួញដូរស្រ្តីនិងក្មាមនិងគ្មានអំពើហឹង្សានៅក្នុងគ្រួសារណាត្រលប់បំបត្តិចោលនៅអំពើអណាចាការជួញដូរស្រ្តីនិងក្មាមនិងការប្រាស្រះអំពើហឹង្សានៅក្នុងគ្រួសារទី4គ្មានក្មេងទំនើងណាលុបបំបត្តិក្មេងទំនើងក្រុមបងទូចបងធំទាំងអស់ទី5គ្មានការលេងល្បែងស៊ីសងគ្រប់ប្រភេទការប្រើប្រាស់អាវុធខុសច្បាប់និងបាត់ល្មើសគ្រប់ប្រភេទណា លុបបំបាត់នូវលបែងស៊ីសងការមានលបែងស៊ីសងមានលបែងភ្នាល់ហើយគឺគេថាថាឆ្នេះមុខខ្លាញ់ចាញ់មុខខ្លាណាមានទំនាស់បង្កអំពើហិង្សាឬក៏មានសកម្មភាពលួចឆក់ប្លន់ប្រភេទកាតឡានបាទទី6គ្មានគ្រោះថ្នាក់ចរាចរណ៍ណាបាទដើម្បីឲ្យភូមិឃុំមានសវត្ថិភាពធ្វើយ៉ាងណាកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ការបើកបដត្រូវកំណត់លឿនត្រូវពាកមុខត្រូវពាកខ្សែក្បាត់ការពារអីជាដើមត្រូវគោរពច្បាប់ក្របផ្លាកសញ្ញាចរាចរណ៍ណា បាទទី7គ្មានគ្រោះថ្នាក់ដោយអសារអាវុធដលសារយុទ្ធភណ្ឌមិនទាន់ផ្ទុះបាទមានន័យថាបោះសម្អាតក្របมันមិនទាន់ផ្ទុះដែលបានសល់ຕົក2សិបម៉ៃប៉ុល7ពតបាទទី8ត្រូវមានវិធីនានាក្នុងការទប់ស្កាត់គ្រប់ក្រងនិងឆ្លើយតបចំពោះគ្រោះមហន្តរាយដែលកើតឡើងប្រកបដោយប្រសិទ្ធភាពណាដើម្បីឲ្យភូមិឃុំមានសុវត្ថិភាពលុះត្រាតែ អញ្ញាធមនៅមូលដ្ឋានឆ្លើយតបនឹងដោះស្រាយទាន់ពេលវេលាចំពោះបញ្ហាដេកកើតកើតមានឡើងណាបាទទី9គ្មានការត្រួតពិនិត្យខុសច្បាប់បាទចឹងដើម្បីឲ្យមានសុខភាពឲ្យវាជាប្រត់មានដំណក់ចិត្តថារសនៅមានភាពកក្រៅមានភាសាសុខភាពរសត្រាតែក៏មានកម្មគនត្រូលកុំឲ្យមានការដាក់បរះចិជុះពេញតាវៀលធ្វើបាបប្រជាប្រដ្ឋគៀបសង្កត់យកលុយយកកហ្នឹងណាត្រឡប់បំផាត់ចោលទាំងអស់ បាទអញ្ចឹងកិច្ចការដែលលោកគ្រូបានដាក់ឲ្យបងប្អូនស្រាវជ្រាវលោកគ្រូបានផ្ដល់ចម្លើយឲ្យបងប្អូនបាទហើយសង្ឃឹមថាបងប្អូននឹងធ្វើបាននៅលទ្ធផលល្អប្រសើរទាំងអស់គ្នាអញ្ចឹងជាបន្តយើងនឹងចូលទៅក្នុងខ្លឹមសារមេរៀនរបស់យើងតែម្ដងមេរៀនទី4គឺស្ថាប័ននៃព្រះរាជាណាចក្រកម្ពុជាបាទកាលណាយើងនិយាយទៅលើស្ថាប័នតឡាកាគឺយើងចង់សម្ដៅទៅលើសាលាជំនាញ ជ <laughs> ំរះក្តីណាយើងចង់សម្ដៅទៅលើសាលាជំរះក្តីដែលវត្ថុបំណងនៅក្នុងមេរៀនរបស់យើងនេះគឺចង់ឲ្យបងអូនចេះបង្ហាញអំពីទួនាទីនិងអំណាចរបស់តុលាការបាទចេះរៀបរាប់អំពីការតែងតាំងមន្ត្រីតុលាការនិងលក្ខណៈទូទៅនៃការបដិងផ្ដាល់និងមានស្មារតីក្នុងការគ្រប់ច្បាប់តែម្ដងពាក្យកន្លឹះនៅក្នុងមេរៀនរបស់យើងទី1គឺពាក្យថាតនដិបបាទ ពីថាតនដិតគឺសម្ដៅទៅលើជនណាដែលតលាការចែងសាក្រមផ្ដន់ទៀតតោសរួយហើយអញ្ចឹងកាលណាសាក្រមចែងមកថាគាត់មានទោសពីបទនេះបទនេះបទនេះនឹងអញ្ចឹងជននោះឯងហៅថាតនអតនដិតទី2ពីរតជនពីរតជនមានន័យថាជនដែលមានពីរតជនដែលរងចាំការកាត់ក្តីពីតលាការមានន័យថាគាត់មានទោសហើយគាត់ប្រព្រឹត្តបាត់ល្មើសហើយប៉ុន្តែមិនតាន់ ធ្វើការកាត់ក្តីឬក៏ជំនុំជម្រះពីតុលាការនោះឡើយទេទី3ជនចោតចោតឬក៏យើងនិយាយថាជនដែលត្រូវគេចោតបាទជនចោតចោតគឺជនដែលត្រូវព្រះរាជអាជ្ញាផ្ដើមធ្វើការចោតប្រកាន់ណាដើមធ្វើការចោតប្រកាន់ថាគាត់ជាអ្នកដែលប្រព្រឹត្តបទល្មើសរឿងអីរឿងអីចឹងទៅបាទជនល្មើសជនល្មើសគឺជាពីអ្នកដែលគេប្រើសម្រាប់ຫາជនសង្ស័យដែលបានចូលរួមប្រព្រឹត្តបទល្មើស បាទភាគច្រើនគឺនៅក្នុងបတ်លំមើសជាក់ស្ដែងនេះម្ដងតើតម្លៃទំនិញនៅក្នុងប្រទេសកម្ពុជាយើងសប្ដាហ៍ថ្ងៃនេះចែកចាញ់ជាប្រមាណប្រពាន់បាទអញ្ចឹងតាមបងៗដឹងណាតាមបងៗដឹងតើតម្លៃទំនិញនៅក្នុងប្រទេសកម្ពុជាយើងនាពេលសប្ដាហ៍ថ្ងៃនេះចែកចាញ់ជាប្រមាណប្រពាន់ណាចែកជាប្រមាណប្រពាន់បងបានគឺចែកចាញ់ជា2ប្រ ប្រព derock... ័ន្ធណាតលាការនៅក្នុងប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នយើងចែកចែងជា2ប្រព័ន្ធគឺប្រព័ន្ធយោធានិងប្រព័ន្ធសាធារណៈណាប្រព័ន្ធយោធានិងប្រព័ន្ធសាធារណៈដែលប្រព័ន្ធសាធារណៈមាន3សាលាជំនះក្តីបាទទី1គឺសាលាជំនះក្តីសាលាដំបងនិងឯកការអមសាលាដំបងដែលមានដែនសមត្ថកិច្ចទៅតាមរាជធានីខេត្ត ទី2សាលាធរដែលមានដែនសមាជិកទូតទាំងបរិជាតិចិនចក្រកម្ពុជានិងទី3តលាការកម្ពុជាដែលក ඩා បទៅលើសាលាជំរះក្តីដល់តိတ်ទៀតចាអញ្ចឹងណាបាទតលាការនៅក្នុងប្រទេសកម្ពុជាយើងយើងចែកចែងជា2ប្រប្រព័ន្ធនឹងឯងណាទៅដឹងពួកគ្នាចូលនយោបាយអំពីសមាជិកសាលាជំរះក្តី បានតើសមាជិកជ្រះក្តីនីមួយនីមួយមានសមត្ថកិច្ចយ៉ាងដូចមใดខ្លះណាមានសមត្ថកិច្ចយ៉ាងដូចមใดខ្លះបានបើយើងនិយាយអំពីសមត្ថកិច្ចសាលាជ្រះក្តីទី1គឺគេចែកទៅលើសមត្ថកិច្ចសាលាជ្រះក្តីដែលកំណត់ទៅតាមលំនៅឋានណាសមត្ថកិច្ចសាលាជ្រះក្តីដែលកំណត់ទៅតាមលំនៅឋានអញ្ចឹងពាក្យថាលំនៅឋាន គឺសំដៅទៅលើកន្លែងដែលស្នាក់នៅរបស់បុគ្គលមែនទេបាទកន្លែងដែលស្នាក់នៅទៅរបស់បុគ្គលជាសមាជិកសាលាជំរះក្តីដែលកំណត់តាលំនៅឋានមានន័យថាសាលាជំរះក្តីនោះគាត់មានសិទ្ធិមានអំណាចក្នុងការដោះស្រាយបញ្ហាទៅលើភៀកគីបំដឹងភៀកគីជនរងគ្រោះដែលមានលំនៅឋាននៅក្នុងដែនសមាជិករបស់គាត់នៅក្នុងដែនសមាជិករបស់គាត់ ដែលពាក្យថាលំនូវឋាននៅកន្លែងនេះយើងចែកចែងជា3ប្រភេទណាបាទយើងចែកចែងជា3ប្រភេទទី1យើងចែកចែងជារូបពន្ធមគលបានន័យថាយើងចែកចែងជាលំនូវឋានរបស់បុគ្គលម្នាក់ម្នាក់ចែកជាលំនូវឋានរបស់បុគ្គលម្នាក់ម្នាក់ឧទាហរណ៍ថាបុគ្គលកក៏មានប្រព្រឹត្តបាត់ល្មើសដូចជាដូចជាការកັບគេងឬក៏ឆោបោកណា បាទគាត់ឆោតបោកគេអញ្ចឹងអញ្ចឹងទីលំនៅរបស់គាត់នៅខេត្តសៀមរាបចឹងតាដែនសមាជិករបស់សាលាជំនះក្តីមួយណាគឺប្រកាសជាដែនសមាជិករបស់សាលាក្តីជំនះក្តីតាឡាការនៅសៀមសៀមរាបហ្នឹងណាបាទទី2គឺដែនសមាជិកសាលាជំនះក្តីគេហៅថានីតិបុគ្គលអញ្ចឹងមុនមិញយើងហៅថារូបវ័ន្តបុគ្គលរូបវ័ន្តបុគ្គលគឺសំដៅទៅលើច្បាប់ក្នុងការគ្រប់គ្រងទៅលើបុគ្គលតែម្នាក់ណាបុគ្គលតែម្នាក់បាទ បើយើងនិយាយឲ្យខ្លីថាគ្រួសារដោះស្រាយទៅលើគ្រួសារមួយមួយណាបាទចំណាយអេននីតិបុគ្គលគឺសម្ដៅទៅលើក្រុមហ៊ុនមួយអាចសម្ដៅទៅលើគ្រួសារឯងសម្ដៅលើក្រុមហ៊ុនវិវិទជាមួយក្រុមហ៊ុនតែក្រុមហ៊ុននឹងមានដែននៅឯណាទីតាំងនៅណាអញ្ចឹងបើសិនទីតាំងនៅសៀមរាបគឺនៅក្នុងដែនសមត្ថកិច្ចរបស់តុលាការសៀមសៀមរាបបើនៅកំពង់ចាមវានៅក្នុងដែនសមត្ថកិច្ចស្រឡាញ់ម្នាក់ឯងនៅកំពង់កោកចាមណាគេយកទីតាំងរបស់ក្រុម ក្រុមហ៊ុនវិញបាទទី3គេហៅថាអឺគេហៅថានីតិបុគ្គលអន្តរជាតិបាទហ្នឹងគេហៅតកតងក្រុមហ៊ុនដូចគ្នាដែរប៉ុន្តែវាតកតងតឹងក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាប៉ុន្តែមានម្ចាស់ក្រុមហ៊ុនហ្នឹងជាជនជាតិបរទេសទៅវិញ ចឹងបើករណីបែបហ្នឹងដែនសមត្ថកិច្ចស្ឡាជំរះក្តីទី1គឺកំណត់ទៅយកលំនូវឋានរបស់អ្នកដឹកនាំនៅក្នុងប្រទេសកម្ពុជាចឹងបើគាត់ជាជនជាតិបរទេសតើក្រុមហ៊ុននឹងមានជនជាតិខ្មែរដែលជាអ្នកដឹកនាំនឹងមានលំនូវឋាននៅណាអញ្ចឹងគេទៅដាក់បាកដឹងនៅអាការិយលំនូវឋានរបស់អ្នកដឹកនាំនៅប្រទេសកម្ពុជាហ្នឹងឬក៏គេកំណត់យកទីតាំងរបស់ក្រុមក្រុមហ៊ុនហ្នឹងតែម្ដងបាទ អឺចំណុចទី1សមัติកិច្ចសាលាជំរះក្តីដែលកំណត់ទៅតាមលំនូវថានឹងគឺមានលក្ខណៈបែបហ្នឹងហើយយើងចូលទៅទី2គឺសមัติកិច្ចសាលាជំរះក្តីដែលកំណត់ទៅតាមទ្របសម្បត្តិណាបាទចឹងសមัติកិច្ចសាលាជំរះក្តីដែលកំណត់តាមទ្របសម្បត្តិនេះគឺមានន័យថាបើទ្របរបស់យើងនៅឯណាណាទ្របរបស់យើងនៅឯណាគឺយើងដាក់ពាក្យបង្ឹងនៅឯ ឯណូណាដាក់ពាក្យបដងនៅនោះឧទាហរណ៍ដោយឧទាហរណ៍ថាយើងជិះម៉ូតូជិះឡានទៅទៅលេងស៊ីមរាបបាទសប្តាហ៍ទៅដល់យើងຕົកម៉ូតូຕົកឡានយើងនឹងញើគេហើយហើយយើងដើរលេងតែមកវិញយើងបាត់ណាបាត់ដែលផ្ទះយើងនៅនៅបាត់តំបងឯងបាទតើយើងត្រូវទៅដាក់ពាក្យបដងនៅបាត់តំបងឬក៏យើងដាក់ពាក្យបដងនៅស៊ីមរាប បើយើងនិយាយពីស្ដែនសមាជិកសាលាជំនះក្តីតាលំនូវឋាននេះត្រូវតាពាក្យដឹងនៅបាត់ដំបងមិនត្រូវមែនណាបាទអត់អាចដាក់នៅស៊ីមរៀបបានទេបាទអញ្ចឹងកាលនេះគឺវាអត់តេតតោងនៅលំនូវឋាននេះលំនូវឋានខាងដើមនោះគឺគេចង់សម្ដៅទៅលើលំនូវឋានរបស់ជនដែលជាអ្នកប្រព្រឹត្តបល្មើសណាបាទចំណាយឯអាខាងក្រោមនេះគឺយើងកំណត់ទៅតាមទ្របសម្បត្តិទៅទ្របសម្បត្តិយើងបាត់នៅណា បាត់ស៊ីមរៀបបើបាត់ស៊ីមរៀបយើងទៅប្តឹងនៅបាត់តម្បងមិនកើតមែនទេបាទយើងទៅប្តឹងបាត់តម្បងកើតយើងនៅដាក់ពាក្យប្តឹងនៅបាត់តម្បងដាក់សុំតោះដាក់ពាក្យប្តឹងនៅស៊ីមរៀបមែនណាយើងត្រូវដាក់ពាក្យប្តឹងនៅស៊ីមរៀបឧទាហរណ៍ថាយើងមានលុយឲ្យគេខ្ចីតអ្នកខ្ចីនឹងនៅស៊ីមរៀបយើងនៅនៅបាត់តម្បងតែយើងត្រូវដាក់ពាក្យប្តឹងនៅណាដាក់ពាក្យប្តឹងនៅណាហើយអានឹងដាក់ពាក្យប្តឹងតាមទ្របសម្បត្តិចឹងទ្របសម្បត្តិយើង យើងអ្នកនៅបាត់អម្បងគេខ្ជិលនៅបាត់អម្បងយើងបដឹងនៅបាត់អម្បងបានអត់ទេណាយើងបដឹងនៅលំនោឋានរបស់ជនដែលជាលះប្រតិបត្តិល្មើនឹងនៅស៊ីមរៀបដាក់ពាកប្រឹងនឹងស៊ីមរៀបបដឹងគាត់ពិបត្តិរំលោភលើសក្តីទុកចិត្តបាត់ឆៅបោកមិនទេបាទអញ្ចឹងគេកំណត់អញ្ចឹងហើយទី3គឺសមាតកម្មសាលាជំរេះក្តីពិសេសលើរឿងក្តីលែងលះឬក៏អំពីបឌតិភាពបាទ ចាកករណីលែងលះនេះយើងឃើញមានករណីច្រើនដែរណាពុះមនុស្សជាកោសកាក្នុងសង្គមមនុស្សជាភិវរៈណាមានជើងសម្រាប់ដើរមិននៅមកកន្លែងណាបាទជំនកោគាត់កានៅស៊ីមរៀបគាត់នៅភ្នំពេញគាត់ផ្លាស់បដូរទីលំនៅទៅដល់ភ្នំពេញឆ្លុះគ្នាចាំងលែងលះគ្នាដែលគាត់មានទីលំនៅរបស់គាត់នៅភ្នំពេញអញ្ចឹងសួរតែគាត់ដាក់ពាក្យបង្ដឹងលែងលះនៅណាបាទអញ្ចឹងមុននឹង នឹងឆ្លើយថាដាក់ពាកលេងលាស់នៅឯណាទីមួយយើងត្រូវរកដើមដំបងនៃគាត់បានរៀបការតែគាត់រៀបការនៅឯណាណានៅស៊ីមរៀបតើដែរគាត់ដាក់ពាកសមរៀបការនៅស៊ីមរៀបអញ្ចឹងគាត់ត្រូវដាក់ពាកបណ្ដឹងលេងលាស់នៅស្រីមស៊ីមរៀបឃើញទេគាត់ត្រូវដាក់ពាកបណ្ដឹងលេងលាស់នៅស៊ីមរៀបគាត់ចុះសំបទអាពាហ៍ពិពាហ៍នៅណានៅស៊ីមរៀបអញ្ចឹងដាក់ពាកបណ្ដឹងលេងលាស់នៅស្រីមស៊ីមរៀប ធម្មតាតកាលណាយើងដាក់ដាក់ដាក់ពាក្យណាដាក់ពាក្យសុំច្បាប់រៀបអពីពៀនៅណាគឺយើងត្រូវទៅដាក់ពាក្យបណ្ដឹងលែងលះក៏នៅឯឯនោះដែរណាដាក់ពាក្យបណ្ដឹងលែងលះនៅនឹងដូចគ្នាដែរបាទប៉ុន្តែនៅមានករណីដែលយើងត្រូវផ្ទេណាករណីដែលយើងត្រូវផ្ទេបាទវាធ្វើពាក្យគ្នាពាក្យប៉ុណ្ណឹងគ្នាណាព្រោះអឺ ទ្រព្យសម្បត្តិបាទគឺការបែងចែកទ្រព្យសម្បត្តិតែទ្រព្យសម្បត្តិនឹងយើងត្រូវបែងចែកគ្នាយ៉ាងដូចម្ដេចបាទចឹងការបែងចែកទ្រព្យសម្បត្តិឬជារឿងផ្សេងមួយទៀតដែលយើងត្រូវសិក្សាលម្អិតទាក់ទងទៅនឹងការលែងលះគ្នានេះប៉ុន្តែអ្វីដែលយើងត្រូវសិក្សានៅពេលនេះគឺយើងគ្រាន់តែឲ្យដឹងអំពីសមត្ថកិច្ចសាលាជំនះជំនះក្តីតែប៉ុណ្្នឹងទេបាទចឹងលោកគ្រូក៏សូមបោសស្រាយត្រឹមតែប៉ុណ្្នឹងហើយយើងចូលទៅចំណុចមួយទៀតណាសួរថាតើ ប្រាក់ប្រដាប់ក្ប дый គឺជាអ្វីអញ្ចឹងជាធម្មតាកាលណាយើងមានការប្តឹងផ្ដោលណាយើងមានការប្តឹងផ្ដោលគឺកិច្ចអត់ផតទេណាយើងជាអត់ផតទេអំពីការបងប្រាក់ប្រដាប់ក្ប дый បាទណាបងប្រាក់ប្រដាប់ក្ប дый អញ្ចឹងសួរថាប្រាក់ប្រដាប់ក្ប дый នឹងគឺជាអ្វីណាប្រាក់ប្រដាប់ក្ប дый គឺជាប្រាក់ពុនសារពដែលត្រូវចំណាយក្នុងរឿងក្តីរដ្ឋបវេនីបាទចា៎ វិញឲ្យតាមានពាកបណ្ដឹងចូលទៅក្នុងតុលាការគឺត្រូវបងពុនណាបាទឲ្យតាបងឲ្យតាមានពាកបណ្ដឹងចូលទៅតុលាការគឺបងពុនណាអញ្ចឹងពុននៅកន្លែងនេះគឺយើងនិយាយអំពីពុនដែលយើងត្រូវចំណាយនៅក្នុងរឿងក្តីរដ្ឋបវេនេះយើងເຄີຍមានពុនដាក់ពាកសំបណ្ដឹងមានប្រាក់ដាក់ដីក្រៅពីពុនដែលត្រូវឲ្យតុលាការរុតការផ្សេងផ្សេងនេះក៏ប្រាក់ប្រដាប់ក្តីភៀកគីដែលឲ្យភៀកគីបងទៅលើការខូចខាតឬក៏ ការចំណាយទៅលើការរត់កាសផ្សេងៗទៀតច្នាវបាទមួយទៀតគឺយើងចូលទៅបੰដឹងឧទ្ធរតើបੰដឹងឧទ្ធរត្រូវធ្វើឡើងដោយរបៀបណាអញ្ចឹងបੰដឹងឧទ្ធរគឺជាបੰដឹងមួយដែលភាគីមិនសុខចិត្តនិងសេចក្តីស្រឡាញ់របស់តុលាការក្រោយពេលសាក្រមសាលាដំបងចែងប្រកាសជាសាធារណៈបាទអញ្ចឹងកន្លែងនេះមានន័យថាម៉េចមានន័យថា ការបដិងឧទ្ធោគឺការកាត់ឡើងនៅពេលដែលទំនាស់ត្រូវបានដោះស្រាយហើយរួចរាល់ហើយដែលទឡការយុទ្ធនីយ៍ខេតសាលាដំបងនិងឯកការអមសាលាដំបងក៏ចែងសារក្រមថាឲ្យបកគលភៀកគីកឈ្នះភៀកគីខចាញ់អញ្ចឹងសារក្រមនឹងចេញមកហើយដល់ពេលភៀកក៏ពៀកភៀកភៀកគីខដែលចាញ់អត់សុខចិត្តអត់សុខចិត្តនឹងសារក្រមដែលសាលាដំបងកាត់ក្តីហ្នឹងគាត់ចង់ដាក់បដិងឧទ្ធោ ជិះដើម្បីបដិង្គឧធតែគាត់ត្រូវបដិង្គជាងម៉េចគឺគាត់ត្រូវដាក់ពាកបដិង្គនៅទីលាកាដើមណាបាទនេះថាដាក់ពាកបដិង្គនៅសាលាដំបងនឹងអាយកាអមសាលាដំបងនឹងដាលទេគ្រាន់តែមាន head fall បច្ចាកច្បាស់លាស់អំពី head ឲ្យໄວដើម្បីបានចិត្តចង់ដាក់ពាកបដិង្គឧធនឹងបន្តទៀតបាទសរសេរជីលីលិអសហើយទីលាកាសាលាដំបងនឹងអាយកាអមនឹងបញ្ជូនពាកបដិង្គនឹងទៅទៅសាលាធរហើយបាទតើបដិង្គសាទុក ត្រូវធ្វើឡើងដោយរបៀបណាបੰដឹងសារតុ ක් ត្រូវធ្វើឡើងដោយរបៀបណាបੰដឹងសារតុ ක් គឺជាបੰដឹងសាររឺជាបੰដឹងសុំតវ៉ាសុំឲ្យពិនិត្យឡើងវិញប៉តិសੈតសេចក្តីសម្រាប់របស់សាលដេការដែលសម្រាប់របស់សាលាថោបាទនេះថានេះប្តឹងបន្តទេ នៅពេលដែលបដិង្ងលើកទី1តលាការសាលាដំបងដោះស្រ័យឱ្យអត់យុទ្ធធរក៏បដិង្ងទៅសាលាអធរទៅដល់សាលាអធរដោះស្រ័យឱ្យអត់យុទ្ធធរទៀតក៏បដិង្ងទៅមតង់ទៀតទៅតលាការកំពូលដែលបដិង្ងចេញពីសាលាអធរទៅតលាការកំពូលគេហៅថាបណ្ដឹងសាទុគណាគេហៅថាបណ្ដឹងសាទុគអញ្ចឹងបណ្ដឹងសាទុគនេះបើយើងចង់បដិង្ងគឺយើងត្រូវដាក់ពាក្យបដិង្ងនៅតលាការដើមដដែលណា សាពីបដឹងនៅទីលាការដើមដែរអញ្ចឹងគេនឹងរត់ការបញ្ជូនទៅទីលាការកម្ពុជាហើយយើងចាំតាឡើងទៅដោះស្រាយទៅបាទបាទមួយទៀតយើងនិយាយអំពីអញ្ញាយុការនៃបទល្មើសបាទអញ្ញាយុការនៃបទល្មើសតើអញ្ញាយុការនៃបទល្មើសនឹងគឺជាអ្វីអញ្ញាយុការនៃបទល្មើសគឺជារយៈពេលដែលច្បាប់កំណត់ឲ្យ មានសិទ្ធិធ្វើបណ្ដឹងអាជ្ញានិងបណ្ដឹងរដ្ឋបព្វេនីដែលជារយៈពេលត្រូវទៅខ្លួនត្រូវអំពើល្មើសច្បាប់ទាំងព្រមតាន់ទាំងរដ្ឋបព្វេនីដូច្នេះមាននេះថាអាជ្ញាយុការនៃបាតល្មើសវាមាននៃ2នៃទី1គឺជនរងគ្រោះអាចមានសិទ្ធិប្តឹងក្នុងរយៈពេលណាមួយដែលច្បាប់បានកំណត់ នៃទី2អញ្ញាយុការនៃបាត់ល្មើសគឺជារយៈពេលដែលជនប្រព្រឹត្តបាត់ល្មើសត្រូវទទួលខុសត្រូវទៅលើសកម្មភាពដែលខ្លួនបានបានធ្វើអញ្ចឹងហ្នឹងគេហៅថាអញ្ញាយុការនៃបាត់ល្មើសអញ្ញាយុការនៃបាត់ល្មើសបើយើងមើលទៅបាត់អូក្រិតវាមានរយៈពេល15ឆ្នាំណាមានន័យថាអ្នកដែលរងគ្រោះអាចដាក់ពាក្យប្តឹងបានរយៈពេល15ឆ្នាំឧទាហរណ៍ថាថ្ងៃហ្នឹងជនរងគ្រោះកត់រងគ្រោះ គាត់ដាក់ពាក្យបណ្ដឹងចឹងរាប់ចាប់ពីថ្ងៃនឹងទៅរហូតដល់15ឆ្នាំទៅបណ្ដឹងរបស់គាត់នឹងផុតកំណត់នៅពេលដែលផុតកំណត់គាត់អាចដាក់ពាក្យបណ្ដឹងបន្តទៀតបានឃើញណាបាទចំពោះបទឧក្រិដ្ឋគឺដាក់ពាក្យបណ្ដឹងតទៅឲ្យបើយើងនិយាយអំពីរយៈពេលដែលជន់ប្រព្រឹត្តបទល្មើសត្រូវទៅទទួលខុសត្រូវវិញចន្លោះពី15ទៅ20ឆ្នាំណាចំពោះបទឧក្រិដ្ឋនឹងអញ្ចឹង ព្រទះហោរថ្ងៃទី1ខែ1ឆ្នាំ2020គាត់បានសំឡាប់មនុស្សម្នាក់ហើយគាត់រត់ទៅប្រទេសថៃបាត់ណាគាត់រត់ទៅប្រទេសថៃ20ឆ្នាំក្រោយគាត់ចូលមកវិញតើសមត្ថកិច្ចមានសិទ្ធិចាប់គាត់ឬក៏អត់អញ្ចឹងនៅពេលដែលហោះអញ្ញាយយុគ काल នៃបាត់ល្មើសគឺគេអត់អាចចាប់បានទេណាឲ្យហោះរយៈពេលនៃការខត់ខ្លួនរបស់គាត់ហោះរយៈពេលនៃការទទួលខុសត្រូវតែបើបណ្ដឹងនឹងអ្នករងគ្រោះនៅតែបន្តបណ្ដឹង មកមកពេលណាគឺត្រូវពេលហ្នឹងគឺគេចាប់ពេលហ្នឹងណាអញ្ញាយុការនៃបទ្មិឈឹមមានរយៈពេល5ឆ្នាំបាទអញ្ចឹងអ្នកប្តឹងគឺអាចប្តឹងបានក្នុងរយៈពេល5ឆ្នាំហើយនឹងអញ្ញាយុការនៃបទលហុគឺមានរយៈពេល1 1ឆ្នាំណារយៈពេលដែលត្រូវប្តឹងបាទអញ្ចឹងបទឧក្រិដ្ឋបងយល់ទេណាបទឧក្រិដ្ឋគឺបទអី បាទតោះប្រភេទធ្ងន់ធ្ងរដូចជាជួយដោអវុធដូចជាជួយដោមនុស្សដូចជាសម្លាប់មនុស្សដូចជាប្លន់ដូចជាអីហ្នឹងបាទដល់ពេលបាត់មជ្ឈិមគឺបាត់មជ្ឈិមណាតោះដែលប្រភេទមជ្ឈិមដូចជាលួចដូចជាឆោបោកដូចជារំលោភបៀនយកដីធ្លីដូចចាប់រំលោភព្រៃអីហ្នឹងហើយណាបាទហើយបាត់លហុគឺបាត់ដែលស្រាលណាតកតងពិសេសគឺតកតងទៅនឹងច្បាប់ចរាចរាចរណាបាត់លហុអី តើគេអាចខွាត់ខ្លួននិងដាក់ទោសយ៉ាងដូចមใดខ្លះឃើញទេអញ្ចឹងបន្ទាប់ពីគាត់បានប្រព្រឹត្តបទល្មើសតើគេអាចខွាត់ខ្លួននិងដាក់ទោសគាត់យ៉ាងដូចមใดខ្លះអញ្ចឹងបើយើងមើលទៅលើការខွាត់ខ្លួនរយៈពេលនៃការខွាត់ខ្លួនចំពោះបទឧក្រិដ្ឋគេអាចខွាត់បានរយៈពេល72ម៉ោងបាទអញ្ចឹងរອບចាប់ពីថ្ងៃដែលគាត់ប្រព្រឹត្តល្មើសនៅពេលគាត់ប្រព្រឹត្តល្មើសមកគេចាប់ដើមខွាត់គាត់នាំគាត់ទៅប៉ោះប៉ោះរដ្ឋបាលទៅអង្គភាព រហ no ូតមក72ម៉ោងបាទបទមកឈឹមខាត់ខ្លួនបាន48ម៉ោងហើយនឹងបទលហុមិនអាចខាត់ខ្លួនបានទេនេះតកតូននឹងច្បាប់ចរាចរដូចជាជីះមិនពាក់មួកសុវត្ថិភាពដូចជាបើកលឿនល្បឿនកំណត់ដូចជាអីហ្នឹងគឺច្បាប់មិនអាចខាត់ខ្លួនគាត់បានទេបាទហើយរយៈពេលនៃការដាក់ទោសចំពោះបទឧក្រិដ្ឋទោសរបស់គាត់គឺ2 5ឆ្នាំរហូតដល់មួយជីវិត បាទបទគុនគឺមួយជីវិតដែរហើយយើងមើលដូចមេដឹកនាំនៅក្នុងបបពលពតនេះសិនមួយជីវិតដែរបាទបាត់មជ្ឈឹមពី6ថ្ងៃឬតាច់ជាងឬស្មើនឹង5ឆ្នាំអញ្ចឹងស្អែកស្រ័យលើតូចរបស់គាត់ការវត្តរបស់គាត់ណាទំភូមិនៃបាត់ល្មើសហ្នឹងតូចឬក៏ធំមានចេតនាឬក៏មិនមានអញ្ចឹងវាមានលក្ខណៈក្នុងការវិនិច្ឆ័យទៅលើនឹងទៀតបាទដើមចោមនៃបាត់ល្មើសឬកុលឬកតាជំរុញវាមានហេតុអីខ្លះគេមានលក្ខណៈវិនិច្ឆ័យច្រើនលើនឹងទៀតណា នឹងបាត់លហុគឺតាច់ជាងឬស្មើនឹង6ថ្ងៃឬក៏ត្រឹមពីនៃជីប្របាទអញ្ចឹងបានយើងកម្រខើញអ្នកប្រព្រឹត្តបាត់លហុហ្នឹងជាប់គុកណាខុសនឹងបាត់ចរាចរបានត្រឹមតែពីនៃជីប្រឯងបាទត ahan កោបាលយុទ្ធធមមានទួននទីយ៉ាងដូចមិនដេកខ្លះណានគរបាលយុទ្ធធមមានទួននទីយ៉ាងដូចមិនដេកខ្លះនគរបាលយុទ្ធធម គឺស no ម no ្ដៅទៅលើភ្នាក់ងារមានសមាជិកគ្រប់លំដាប់ឋានៈណានគរបាលយុតិធ្ធពសម្ដៅទៅលើភ្នាក់ងារមានសមាជិកគ្រប់លំដាប់ឋានៈរបស់កងរាជអាវុធហັດនិងនគរបាលជាតិអភិបាលអភិបាលរងរាជធានីខេត្តក្រុងសរុកខណ្ឌនិងមេឃុំឬចៅសង្កាត់បាទអញ្ចឹងសមាជិកភាពទាំងអស់នោះគេហៅថានគរបាលយុតិធ្ធពណាសមាជិកភាពទាំងអស់នោះ បាទមាននគរបាលកងរាជអាវុធហត្ថមានអបាអបារងរាជនីខេតក្រុងស្រុកមេឃុំចាក់សង្កាត់អញ្ចឹងពួកគាត់ទាំងអស់ហៅថាសមាជិកនគរបាលយុត្តិធម៌តើសមាជិកនគរបាលយុត្តិធម៌គាត់មានតួនាទីនិងភារកិច្ចធ្វើអីខ្លះបាទគាត់មានតួនាទីនិងភារកិច្ចយ៉ាងដូចនេះខ្លះទី1នៅពេលដែលគាត់ឃើញសកម្មភាពដែលតាកតងទៅនឹងប័ត្រល្មើសប័ត្រប្រំទាន គាត់ត្រូវរៀបការ phleam ជូនទៅព្រះរាជាអាញាណាអញ្ចឹងទី1ទួនាទីរបស់គាត់ត្រូវរៀបការ phleam ជូនទៅព្រះរាជាអាញាហេតុអីបានរៀបការទៅព្រះរាជាអាញាពីព្រោះព្រះរាជាអាញាមានសិទ្ធក្នុងការចាត់បੰដឹងទាំងអស់ដែលតាកតល់នឹងបੰដឹងព្រមតាន់ណាទី2បើសិនជីគាត់ទទួលបានដំណែងតាកតល់ទៅនឹងបទល្មើសព្រមតាន់មន្ត្រីនគរបាលយុតិធធត្រូវចុះទៅដល់កន្លែងកើតហេតុដើម្បីធ្វើការពិនិត្យបទល្មើសជាក់ស្ដែង បាទទី3ពេលទៅដល់ទីកន្លែងសមាជិកនៃគណៈបាលយុតិធម៌ត្រូវធានារ៉ាប់រងរក្សាទុកនៅតម្រុយផោះតាងណាប្រមូលតម្រុយផោះតាងដែលពាក់ព័ន្ធទី4ត្រូវហាមឃាត់កំឲ្យបុគ្គលគ្រប់រូបទៅណាឆ្ងាយពីកន្លែងដែលប្រព្រឹត្តបទល្មើសណាអញ្ចឹងត្រូវហាមឃាត់បុគ្គលដែលពាក់ព័ន្ធនៅក្នុងកន្លែងកើតហេតុទាំងអស់ហុំព័ទ្ធឲ្យឲ្យចេញពីកន្លែងកើតហេតុនេះការពៀខ្លាចមានជន់ ល្មើសដែលបង្កប់ខ្លួនដែលបន្លំខ្លួននៅកន្លែងនេះបាទទី5ត្រូវធ្វើកំណត់ហេតុស្ដីពីការស្រាវជ្រាវនិងការពិនិត្យរបស់ខ្លួនណាខ្លួនអាចបានធ្វើការពិនិត្យទៅឃើញលក្ខណៈបែបណាអីបែបណាគឺធ្វើការវោហវែងធ្វើអីធ្វើកំណត់ហេតុបាទនឹងទី6អាចហៅនឹងនាមមកកាន់អង្គភាពចំពោះបុគ្គលដែលខ្លួនសង្ស័យថាជាជនដែលប្រព្រឹត្តបទល្មើសណាបាទអញ្ចឹងទួនាទីរបស់នគរបាលយុត្តិធម៌នឹងឃើញមាន6យ៉ាងនេះ តើប័ណ្ណលម្អរប្រភេទណាដែលយើងចាត់ទុកថាជាប័ណ្ណលម្អរព្រមតាន់ជាក់ស្ដែងបាទប័ណ្ណលម្អរណាដែលយើងចាត់ទុកថាជាប័ណ្ណលម្អរព្រមតាន់ជាក់ស្ដែងចឹងប័ណ្ណលម្អរព្រមតាន់ជាក់ស្ដែងទី1គឺជន់ដែលកំពុងរត់ប្រផាត់ប្រភិញត្រូវគេបដិញចាប់ចឹងជន់ទាំង lain ណាដែលកំពុងទៅរត់ហើយគេដេញចាប់បាទនឹងហ្នឹងឯងគឺជាប័ណ្ណលម្អរព្រមតាន់ជាក់ស្ដែងបើមិនបានធ្វើខុសមិនមែនគេដេញចាប់ទេឃើញណាបាទជាក់ស្ដែង ជនដែលកំពុងរកវិធីរត់គេចពីកន្លែងកាត់ហេតុបាទអញ្ចឹងពេលខោសមត្ថកិច្ចចូលទៅដល់គាត់អត់ទាន់ចាញ់រួយទេគាត់នៅបន្លំបន្លំគេនៅឈើឈរមើលឈរយហ្នឹងបាទដល់ពេលឃើញសមត្ថកិច្ចគាត់ចាប់ដើមរវវិធីរត់គេចហ្នឹងពេលសមត្ថកិច្ចឃើញចាប់បានក៏ចាត់ទុកថាជាបទល្មើសប្រំពន្ធជាក់ស្ដែងដែរទោះបីអត់ឃើញតបភ្នែកក៏ដោយទី3ជនសង្ស័យដែលត្រូវបាន សាក់សៃឬជនរងគ្រោះចង្អុលបង្ហាញថាជាជនល្មើសដោយមានភស្តុតាងគ្រប់គ្រាន់បញ្ជាក់ណាបានថាសមត្ថកិច្ចក៏មិនដឹងក៏អត់មានសកម្មភាពអីឲ្យសង្ស័យទេប៉ុន្តែជនរងគ្រោះគាត់ស្គាល់មុខឬក៏សាក់សៃគាត់បានឃើញផ្ទាល់ភ្នែកថានរណបកលនឹងឯងដែលជាអ្នកប្រតិបត្តិមើលដែលបានសម្លាប់គេដែលបានធ្វើសកម្មភាពលួចឆក់ប្លន់អីចឹងឯង បាទណាជាប័លមើលព្រមតាន់ចាក់ស្ដែងនេះទី4ជនដែលរត់ពុនឬក៏ជួញដូរកុសច្បាប់បាទអញ្ចឹងពាក្យថារត់ពុនកុសច្បាប់ជួញដូរកុសច្បាប់យើងយល់ណាពីអត្តន័យអញ្ចឹងឲ្យតែមានសកម្មភាពណាមួយគឺជាប័លមើលព្រមតាន់ចាក់ស្ដែងហើយហើយទី5ជនដែលត្រូវបានឆែកឆេររកឃើញថាលួចលាក់ឬកັບកេងសម្បត្តិវប្បធម៌ជាតិអញ្ចឹងមិនថាគាត់លួចតាំងពីសម័យកាលណាមកទេដែលគេមិនដឹងមិនដឹងប៉ុន្តែបើគេចុះទៅឆែកទៅស្រាប់តែឃើញ មានវត្ថុតាងច្បាស់លាស់ហើយសន្តានថាវត្ថុតាងអស់ហ្នឹងគាត់លួចចេញមកពីសម្បត្តិជាតិបបធាត់ជាតិហ្នឹងគឺគាត់ជាប់ពីបាត់ល្មើសប្រំតាន់ច្បាស់ស្ដែងហើយបាទហើយនឹងចុងក្រោយគឺជនដែលប្រើអំពើហិង្សាដែលនាំឲ្យខូចសណ្ដាប់ធ្នាប់សង្គមអញ្ចឹងជនទាំងឡាយណាដែលប្រើអំពើហិង្សានាំឲ្យខូចសណ្ដាប់ធ្នាប់សង្គមគឺចាត់ទុកថាជាជនដែលប្រព្រឹត្តបាត់ល្មើសប្រំតាន់ច្បាស់ស្ដែងហើយរាល់បាត់ល្មើសប្រំតាន់ច្បាស់ស្ដែង ស <small> មាស <Lucuts> ភ uh, ាពមន្ត្រ in <India> <makes> <from Bur> ីនគរបាលយុត្តិធម៌មានសិទ្ធិក្នុងការនាំខ្លួនមកការអង្គភិបបានសូមចុចចុច Subscribe លើ Channel ខ្ញុំ Monica តអញ្ចឹងមេរៀនរបស់យើងគឺបញ្ចប់ត្រឹមប៉ុណ្្នឹងហើយលោកគ្រូក៏មានកិច្ចការស្ដារជ្រាវដើម្បីឲ្យបងប្អូនធ្វើណាដែលសំណួរសួរថាតើប្រតិកម្មណាខ្លះដែលចាត់ទុកជាបទល្មើសរដ្ឋបវេណី